Hello សួស្តីអ្នកនរគ្នាថ្ងៃនេះដែរមកជួបជាមួយនឹងអើយកាជូ Gaming ឯអ្នកនរគ្នាអ្នកនរគ្នាធ្លាប់តែឃើញខ្ញុំលេងជាមួយនឹង game Clan អញ្ចឹងណាឥឡូវខ្ញុំមកលេងជាមួយនឹង Mobile Legends ឲ្យអ្នកនរគ្នាមើលទស្សនាមើលហើយនេះក៏គឺជា channel របស់ខ្ញុំដែរគឺ channel ថ្មីខ្ញុំតែបង្កើតទេអ្នកនរគ្នាហើយថ្ងៃនេះដែរគឺខ្ញុំដកជាមួយនឹង Fanny យកមកលេងអ្នកនរគ្នាគឺ test Fanny អញ្ចឹងណាគឺយើងមក test ទៅលើ Hero Fanny អាយ៉ាអ្នកនរគ្នាអើយគឺថាវគ្គហ្នឹងគឺចម្លែកមែនតើយូគ្នាយើងយក link មកគោបើហើយចឹងណាគឺថាមុនដំបូងខ្ញុំស្មានតែ link ហ្នឹងគាត់ធ្វើការគោបើគ្នាឯងអញ្ចឹងណាប៉ុន្តែខ្ញុំគិតខុស link ហ្នឹងគឺថាដើរស៊ីបើគេអញ្ចឹងទៅគឺដើរទៅស៊ីបើគេវាអញញ៉ៃជាមួយបើគេអញ្ចឹងណាហើយចំពោះ Fanny ខ្ញុំដែរគឺមិនមែនហោះទេអ្នកនរគ្នាមិនហោះសាហាវកូខើដូចវីដេអូ TikTok របស់គេបរទេសលេងទេណាហើយគឺ Fanny ខ្ញុំគឺ Fanny ដើរដីតែម្ដងគឺឃើញតាណាវាយតំណឹងអញ្ចឹងណាអ្នកនរគ្នាពីថាបាន sticker មួយហ្នឹងគឺដាក់រហូតតែម្ដងអ្នកនរគ្នាឥឡូវបន្ទាប់ពីយើងស៊ីបើហើយគឺខ្ញុំបានដើរកម្លាំងកម្លាំងមើលទៅខាង enemy អញ្ចឹងណាគឺដើររមើលស៊ី kill អីចឹងតើឥឡូវខ្ញុំឃើញទៅលើ hero ខាងគេមួយដែលកំពុងតែស៊ីសัตว์ឥឡូវនេះខ្ញុំធ្វើការវាយបានមួយ kill ហើយហើយត្រង់កន្លែងនេះគឺថាអើយ light តែ slow ពេកគឺងាប់បោះ August បាត់ហើយអ្នកនរគ្នាគឺអគេចាក់មកដែរគឺងាប់តែម្ដងបន្ទាប់ពីបានងាប់របស់គេគឺថាស្វាងចេះតែម្ដងអ្នកនរគ្នាគឺបានហោះទៅស៊ីបើក្រហមអីចឹងណាដើម្បីបង្កើន level យកនៅ level កាន់តែធំដើម្បីស្រួលស៊ី enemy អញ្ចឹងណាអ្នកនរគ្នាឥឡូវខ្ញុំស្រឡឹងឃើញជាមួយនឹងការក្រាមួយហើយឥឡូវនេះខ្ញុំធ្វើការស៊ីជាមួយនឹង Luo Yi បានមក kill អ្នកនរគ្នាគឺដោយសារតែ Luo Yi ហ្នឹងគឺលូឈាមមែនតើគឺការក្រាដល់ទៅថែងថងថែងទៅគឺខ្ញុំធ្វើការវាយប៊ីងាប់អ្នកនរគ្នាប៊ីងាប់ទាំងខ្លួនឯងគឺប៊ីងាប់ទាំងការក៏ដែរអញ្ចឹងណាគេបានពងខួចហ្នឹងគឺគេដាក់គេឌឺយើងអញ្ចឹងណាអ្នកនរគ្នា ឥឡូវនេះយើងដាក់ sticker ឌឺមួយទៅឥឡូវនេះជួបជាមួយនឹង hyper របស់គេអ្នកនរគ្នាតែខ្ញុំពួននៅក្នុងស្មៅគេមើលឃើញដែរតែគេនៅតែឌឺអីចឹងណាឥឡូវខ្ញុំស៊ីបានមួយគឺហត់ត្រុចតែម្ដងអ្នកនរគ្នាគឺចាំយូរទេគឺខាងរត់គឺលឿនតែម្ដង friend នេះខ្ញុំគឺថាម្ចាស់នៅយូរទេអាកន្លែងនេះដែរគឺខ្ញុំថា recall ចិត្តបានទេហ្នឹងណាដល់ពេលនេះទៅគឺដៃ recall វិញគឺដោយសារខ្ញុំចុចអីចឹងណាអ្នកនរហើយចុច keyboard ទៅវា load ខ្លួនឯងដល់ឥឡូវខ្ញុំស៊ីធ្វើការស៊ីបើកន្លែងនេះខ្ញុំធ្វើការស៊ីបើហើយខ្ញុំស្រឡឹងឃើញជាមួយនឹង Luo Yi វាយហាងយើងងាប់គឺថាការ recall ឌឺដាក់ sticker ឌឺឥឡូវនេះខ្ញុំហោះទៅស៊ីបាន2 kill ដែរម្ដងអ្នកនរគ្នាគឺកុំឲ្យឌឺពេកតែឌឺគ្នាយើងគឺងាប់អញ្ចឹងហ៎តែឥឡូវមកមើលការលេងរបស់ខ្ញុំទៅគឺខ្ញុំលេងជាមួយនឹង Fanny នេះគឺកាក់ទេអ្នកនរគ្នាគឺលេងខ្លាំងដូចគេទេគឺបាន recall ដូចជាបានដាក់ sticker យោងតែប៉ុណ្្នឹងឯងអ្នកនរគ្នាខ្ញុំស្រឡឹងឃើញជាមួយនឹង Moscow ធ្វើស៊ីជាមួយនឹងគ្នាយើងក៏ខ្ញុំចង់ហោះទៅដែរប៉ុន្តែនឹកឃើញថាបើក្រហមយើងនៅមិនទាន់បានស៊ីទេអ្នកនរគ្នាឥឡូវយើងមកស៊ីបើក្រហមអញ្ចឹងណាបន្ទាប់ពីស៊ីបើក្រហមបានយើងស្រឡឹងមើល Luo Yi និង Moscow ឥឡូវនេះយើងទៅធ្វើការស៊ី Luo Yi និង Moscow តែស៊ីមិនបានសម្បាច់ទេអ្នកនរគ្នាសំខាន់ចិត្តមករបស់គេទៀតគឺថា enemy ដាក់តែបន្តិចចង់ងាប់បាត់ហើយគឺផុយមែនតើឈាម Fanny អាដូយើងក៏ជួយអន្តរាគមដាក់ Moscow មកដៃដាច់បាត់ទៅហើយអ្នកនរគ្នាអើយកន្លែងហ្នឹងគឺអាដូសាហាវមែនតើវគ្គហ្នឹងបន្ទាប់ពីគេដេញវាយយើងឥឡូវយើងក៏បានមកផ្ទះឈាមពេញវិញយើងស្រឡឹងមើលឱកាសល្អយើងធ្វើការស៊ី Luo Yi តែស៊ីអត់បានសម្រេចទេអ្នកនរគ្នា Luo Yi ខាងយើងស៊ី Luo Yi ខាងគេឥឡូវស៊ីបានការក្រាមក kill ដែរអ្នកនរគ្នាគឺដោយសារតែការក្រាគឺឌឺពេកគឺខ្ញុំចង់វាយយក kill តែម្ដងគឺការក្រាហ្នឹងវគ្គហ្នឹងហើយនឹង Luo Yi ខាងគេគឺឌឺមែនតើឥឡូវខ្ញុំស៊ីបើហើយក៏ឃើញ Moscow មកចង់វាយលុបប្រទេសយើងគឺខ្ញុំធ្វើការហត់ fix swap fix swap គឺដាច់បាត់ទៅហើយអ្នកនរគ្នាគឺ Moscow ហ្នឹងគឺងាប់បានសម្រេចបាត់ទៅហើយកន្លែងនេះថា recall ទៅផ្ទះគឺមាន Luo Yi មករំខានតែមិនជាបញ្ហាទេគឺ recall ទៅផ្ទះបានសម្រេចបាត់ទៅហើយហើយត្រង់កន្លែងនេះវិញគឺខ្ញុំចង់ស៊ីជាមួយនឹងការកូរ៉ាក៏ដូចជាចាំជាមួយនឹង Luo Yi អញ្ចឹងណាចាំ Luo Yi មកបានយើងធ្វើការហោះទៅស៊ីយើងដាក់ member គ្នាយើងចូលទៅដើម្បីយើងធ្វើការហោះហោះកាត់ hot switch farm switch farm អីចឹងណាអ្នកនរគ្នាឥឡូវនេះមិនទាន់ឃើញ map Luo Yi មកទេគឺដោយសារតែ Luo Yi ហ្នឹងលឺពេកឥឡូវឃើញ map Luo Yi មកខ្ញុំក៏បានហោះកាត់ស៊ីជាមួយនឹង Luo Yi បានមក kill អ្នកនរគ្នាកន្លែងនេះខ្ញុំថាស៊ីការក៏ដែរបានមក kill ទៀតអត់គឺអត់ទេគឺជាប់ជាមួយនឹង Moscow គឺប៊ីដាច់របស់ Moscow ទៀតអ្នកនរគ្នាគឺកន្លែងហ្នឹងគឺយើងធ្វើការ recall អីចឹងណាយើង recall ទៅផ្ទះអញ្ចឹងទៅហើយបន្ទាប់ពីយើង recall មកយើងបានស៊ីបើហើយយើងក៏មកវគ្នាមកវាយ total កន្លែងនេះ total គឺមិនបានយើងទេណាគ្នាគឺគេវាយប៊ីងាប់អីចឹងណាអ្នកនរគ្នាមើលទៅកន្លែងនេះខ្ញុំថាស៊ីអស់ទៅប៉ុន្តែអស់គឺបាក់ស្លាប់ចឹងទៅគឺហោះកិច្ចតែម្ដងអ្នកនរគ្នាប៉ុន្តែខ្ញុំឃើញឈាមគេលោដែរដល់ពេលទៅមានអីជាប់តាក់គេដល់អ្នកនរគ្នាគឺគេវាយងាប់តែម្ដងខ្ញុំសូមតែនេះឥឡូវយើងក៏បានកើតវិញហើយយើងធ្វើការដើរស៊ីបើហើយចឹងណាយើងទៅស៊ីជាមួយនឹង blue បើហើយបានយើងទៅវាយជាមួយនឹង total គ្នាយើងដាក់ map ឲ្យទៅវាយ total អញ្ចឹងណា។ ឥឡូវនេះយើងធ្វើការស៊ី buff មួយសិនបានយើងទៅអញ្ចឹងណាអ្នកនរគ្នាត្រង់កន្លែងនេះ enemy ឈាមតិចតិចមែនតើប៉ុន្តែគ្នាយើងអាចស៊ីគេបានគេស៊ីលីងងាប់បាត់ហើយអ្នកនរគ្នា hyper គេក៏ងាប់ដែរឥឡូវនេះខ្ញុំឃើញឱកាសល្អខ្ញុំក៏ហោះទៅវាយបាន2 kill ដែរម្ដងអ្នកនរគ្នាខ្ញុំឃើញលូយីកំពុងតែចង់រត់អីច្រឡំលូយីការកដាកំពុងតែចង់រត់ក៏ស៊ីបានទីប kill ដែរម្ដងអ្នកនរគ្នាគេស៊ីបាន3 kill ឥឡូវនេះខ្ញុំឃើញ buff enemy buff ក្រហមនៅតនេះខ្ញុំក៏ធ្វើការស៊ីជាមួយនឹង buff ក្រហមគេទៅដាក់ recall ដាក់ emoji ឌឺគេមួយអញ្ចឹងណាគឺបាន emoji មួយហ្នឹងគឺដាក់ look style ដែរបងអ្នកគ្នាកន្លែងនេះដែរគឺថា Moscow គេគឺមិនមកអន្តរាគមទៅលើ buff អើយ turtle យើងនេះអ្នកនរយើងក៏ស៊ី turtle បានមួយបានសម្រាប់ចឹងទៅអ្នកគ្នាឥឡូវនេះយើងមិនហោះទេគឺយើងដើរ smooth ល្អមែនតើអ្នកគ្នាពេលនេះយើងគឺមិនហោះ smooth ទេគឺដើរ smooth តែម្ដងឥឡូវនេះកន្លែងឃើញមើលលូយីទៅខ្ញុំក៏មិនចង់ស៊ីទេខ្ញុំមកស៊ីចាកដាវិញអ្នកនរកន្លែងនេះគឺប៊ីងាប់បងមកស្កៅទៀតអ្នកនរគឺហោះតាមតិចទៀតគឺងាប់បងមកស្កៅក្នុងតាតាមដងតែមិនជាបញ្ហាទេយើងថាស៊ីគេឥឡូវនេះគឺប៊ីងាប់ខ្លួនឯងចង់បញ្ចប់គឺត្រូវមក skill ឲ្យ substance ហ្នឹងងាប់បដ ாய் អ្នកនរកម្មក្រាស់មែនទែន Fanny នេះឥឡូវខ្ញុំក៏លេចឃើញអើយ August កំពុងតែស៊ីលួចស៊ី turret ខ្ញុំក៏ហត់ទៅអន្តរាគមន៍បានជាមួយនឹង August មានដាច់ដែរអ្នកនរគ្នាប៉ុន្តែមិនដាច់ទេដោយសារតែ August មានស្លាប់អញ្ចឹងណាឥឡូវនេះ Ranger មកជួយស៊ីបើយើងអ្នកនរគ្នាមកជួយស៊ីអីបើសិនតែយើងអត់ដាក់កញ្ញាំទេគឺបានបើអើយជាមួយនឹង Ranger ដែរម្ដងអាគេមកជួយស៊ីហ្នឹងហើយនៅឆ្លៀតស៊ីឈាមម្ដងគេស៊ីទៅហ្នឹង Fanny នេះញាប់មែនឥឡូវខ្ញុំឃើញឱកាសល្អខ្ញុំទៅបាយជាមួយនឹង Hyper របស់គេគេថា Hyper របស់គេគឺបើកសត្វតោគឺរត់តាមដងអ្នកនរបើកសត្វតាហ្នឹងគឺរត់តាមដងបើកអាទីរត់ទៅចឹងណាតែមិនយកបញ្ហាទេគ្នាយើងមកអន្តរាគមន៍ល្អមែនទែនកន្លែងនេះដែរគេថាប៊ីងងាប់បងមកស្កៅអ្នកនរគ្នាឡៃទៅឌឺគេចឹងណាឡៃទៅដាក់ emoji ឌឺគេបើបានហោះផុតចឹងទៅអ្នកនរគ្នាយើងមកជួយតន់អីចឹងណាដើម្បីងាប់របស់គេបាទហើយត្រង់កន្លែងនេះដែរខ្ញុំឃើញជាមួយនឹង buff ក្រហមខ្ញុំក៏ធ្វើការហោះទៅស៊ីជាមួយនឹង buff ក្រហមអីចឹងទៅអ្នកនរគ្នាខ្ញុំស៊ី buff ក្រហមបន្ទាប់ពីស៊ី buff ក្រហមហើយគឺយើងទៅស៊ីជាមួយនឹងកូនសត្វអីចឹងណាកន្លែងនេះខ្ញុំឃើញអាដោះមកខ្ញុំក៏បលែងសត្វអាដោះគក់ទៅណាអស់នេះគឺដោយសារតែអាដោះអើយគឺវាយឈឺមែនតើគឺម្ដាយងាប់ដៃងាប់អញ្ចឹងណាកន្លែងនេះខ្ញុំឃើញថាទៅស៊ីបើគេប៉ុន្តែជាប់អន្ទាក់របស់មកស្កៅបាត់ទៅហើយអ្នកនរនេះគឺងាប់បានសម្ដាយតាមម្ដងឥឡូវនេះអអើយអដូយើងក៏កំពុងតែហោះទៅបុកមូស្កៅម្ដាយដៃតែម្ដងអ្នកនរគ្នាគឺយើងឲ្យសត្វអាដូស៊ីអាដូគក់ទៅគឺមិនខាតទេកន្លែងនេះលីងគឺចាក់ចាក់បរេះបរោអីចឹងណាចាក់ស៊ីងស៊ីងស៊ីងគឺអត់ងាប់តែនមីទេអ្នកនរនេះថែមទាំងចិត្តងាប់ខ្លួនឯងគេ Granger ផ្លោងហ្នឹងងាប់លឺយីគេបានសម្រេចបាត់ទៅហើយអ្នកនរគ្នាហើយបន្ទាប់ពីយើងស៊ីបើដែរគឺថាយើងមកធ្វើការវាយជាមួយនឹង Moscow ទៅកុំឲ្យ Moscow វាយលូយីលើយើងងាប់អីចឹងណាអ្នកនរគ្នាហើយហ្វានេះខ្ញុំបន្ទាប់ពីវាយគេងាប់ហើយគឺ recall ទៅផ្ទះតែម្ដងអ្នកនរគ្នាគឺមិនចាំយូរទេគឺថាអស់ energy ច្រើនតែបន្ទាប់ពីវាយគេហើយអញ្ចឹងណាឥឡូវនេះយើងមកអន្តរាគមន៍ទៅលើអាហ្គាហើយអាហ្គារបស់គេគឺថាចិត្តងាប់អញ្ចឹងណាប៉ុន្តែយើងចិត្តងាប់ដែរអ្នកនរគឺដោយសារតែគ្នាគេច្រើនពេកគឺត្រូវ skill លូយីហ្នឹងមួយចង់ដាច់បាត់អ្នកនរអាដូបានគក់លូយីបាត់ទៅហើយអ្នកនរអាដូយើងវគ្គហ្នឹងគឺសាហាវមែនតើអាដូបាន5 10 kill អីចឹងណាគឺបាន kill ប្រហាក់ប្រហែលយើងដែរប៉ុន្តែអើយអើយលីងយើងគឺមិនសូវជាចាស់លេងប្រហែលទេអ្នកនរគ្នាបានប្លេងបើយើងស៊ីអញ្ចឹងណាកន្លែងនេះប៊ីងាប់បអហ្គាទៀតគឺដោយសារតែយើងឃើញអហ្គាអស់ស្លាប់ចឹងទៅយើងចូលបើកុំមានគ្នាមកជួយគឺងាប់បាត់ទៅហើយអ្នកនរគ្នាអើយអាកន្លែងនេះខ្ញុំចង់ស៊ីជាមួយនឹងកាកូរ៉ាអ្នកនរគ្នាឥឡូវនេះខ្ញុំស៊ីបានសម្រេចបាត់ទៅហើយកាកូរ៉ាគឺងាប់របស់ខ្ញុំនេះអ្នកនរគ្នាជាមួយនឹងលូយីគឺខ្ញុំខ្លាញ់មែនតើពីរ hero ហ្នឹងខ្ញុំខ្លាញ់ខ្នាញ់ជាមួយនឹងលូយីនិងកាកូរ៉ាអញ្ចឹងណាបន្ទាប់ពីយើងបានស៊ី buff កន្លែងនេះហើយគឺខ្ញុំទៅធ្វើការអន្តរាគមន៍ជាមួយនឹងគ្នាគ្នាគ្នាអញ្ចឹងណាប៉ុន្តែគ្នាយើងវាយដាច់អស់លេងអ្នកនរគ្នាគ្នាយើងវគ្គនេះគឺស្ថងតំគ្នាល្អមែនតើអានេះខ្ញុំមិនលេងវគ្គរ៉ាងណាអ្នកនរគ្នាខ្ញុំលេងវគ្គ classic បើថាលេងវគ្គរ៉ាងវិញគឺនិយាយបានប៉ានេះលេងនេះគឺ ban ចោលបាត់ហើយអ្នកនរគ្នាអាកន្លែងនេះ link គឺថាសាហាវមែនតើអ្នកនរគ្នាយើងចូលទៅងាប់ link ចូលទៅចាក់ដល់ត្រែតាមដងតែចុងក្រោយមានណាគឺងាប់បោះត្រែអញ្ចឹងណាគឺលយពេកអញ្ចឹងទៅកន្លែងនេះមកស្គាល់គេបានពុបពេញមកគឺសាប់យកសាប់យកតែម្ដងអ្នកនរគ្នាអត់មានខ្វល់សេតែខ្លាបើអញ្ចឹងណាឥឡូវគឺអនដូយើងគឺធ្វើការសងសឹកទៅលើ Moscow បាត់ទៅហើយអ្នកនរគ្នាគឺមួយដៃណាតែម្ដងអ្នកនរគ្នានោះគឺខ្លាំងអញ្ចឹងណាគឺមិនបាច់ចាំដល់ពីរដៃទេអ្នកនរគ្នាបុកមួយហើយវាយមួយដៃណាក្រោយអ្នកនរគ្នាគឺថាខ្លាំងមែនតើអដូវគ្គហ្នឹងគឺថាអើយប្រហាក់ប្រហែលនឹងយើងទេអ្នកនរគ្នាឥឡូវខ្ញុំឃើញអាកាសល្អក៏មកស៊ីបើគេទៅមីបានអាដូហើយអ្នកនរគ្នាបើកុំដាក់តែញ៉ាំគឺបានអាដូទៀតគឺថាវគ្គហ្នឹងគឺយើងស៊ី double ទេណោះនេះអាកន្លែងនេះថាហោះទៅឆាបលេងអញ្ចឹងណាហើយបន្ទាប់ពីគ្នាគេច្រើនពេកគឺយើងទៅធ្វើការ recall ទៅផ្ទះតាមដងទៅអាកាសនេះក៏ដើរលេលើលេលើ។ កងរបស់លូយូដែរលូយូអីច្រឡំលូយូអ្នកនរគ្នា sorry គឺលូយីអ្នកនរគ្នាគឺនិយាយញាប់ពេកគេថាចេញលូយូតែម្ដងអ្នកនរគ្នាកន្លែងនេះខ្ញុំធ្វើការស៊ីបើអ្នកនរគ្នាបន្ទាប់ពីយើងស៊ីបើហើយគឺយើងទៅអន្តរាគមដល់គ្នាយើងអញ្ចឹងណាទៅជួយវាយយើងអញ្ចឹងដែរអ្នកនរគ្នាហើយបន្ទាប់ពីយើងបានស៊ីបើហើយឥឡូវនេះយើងក៏ធ្វើការបន្ថយសំឡេងអញ្ចឹងណាគឺវាថ្លង់ពេកអ្នកនរគ្នាឥឡូវនេះយើងហោះទៅអន្តរាគមដល់គ្នាយើងហើយត្រង់កន្លែងនេះវិញខ្ញុំថាដើរទៅស៊ីការករាតែខ្ញុំឃើញជាមួយនឹងសត្វសិននៅកន្លែងនេះខ្ញុំធ្វើការស៊ីជាមួយនឹងសត្វសិនតែម្ដងដែរអ្នកនរគ្នាតែវាយងាយដៃគេគេតាមមែនតើអ្នកនរគ្នាហេរមួយហ្នឹងឥឡូវនេះក៏វាយចិត្តងាប់បាទដោះមកអន្តរាគមដាក់ម្ដាយចិត្តងាប់ឥឡូវនេះយើងក៏ចិត្តងាប់ដែរអ្នកនរគ្នាយើងធ្វើការហោះទៅផ្ទះតែម្ដងទៅអ្នកនរគ្នាគឺដោយសារតែឈាមយើងអស់ហើយចឹងណាកន្លែងនេះលូយើងដាក់ skill ទៅគឺលឿនមែនតើហើយសម្រាប់យើងវិញគឺដើរហោះពេញណាពេញណៃដល់ដល់អ្នកនរគ្នាគឺវិលវល់ដល់ដល់អ្នកហើយវគ្គហ្នឹងគឺថាអឺ toxic មែនតើគឺ Fanny ចាប់ខ្សែអើយចង់ត្រូវអីចឹងណាអ្នកនរគ្នាឥឡូវនេះយើងឃើញឱកាសល្អយើងក៏ចង់ទៅស៊ីជាមួយនឹង lane ដើម្បីកាក់ lane វាយ Moskov អីចឹងណាក៏ប៉ុន្តែជាអកុសលអីគឺ Moskov វាយចិត្តដាច់អីចឹងណាអ្នកនរគ្នាគឺមិនធម្មតាទេក៏លេចឃើញមកបើគឺចិត្តកើតហើយបើ enemy ចិត្តកើតហើយខាតជាមួយនឹង Granger ស៊ីអស់ក៏ខ្ញុំធ្វើការដាក់ញ៉ាំបើតាមដងទៅអ្នកនរគ្នាកន្លែងនេះខ្ញុំឃើញលូយីវាចិត្តអស់ឈាមគឺខ្ញុំធ្វើការចង់ស៊ីលូយីអញ្ចឹងណាតែជាអកុសលអីគ្នាគេនៅនឹងជន់ពេកគឺហោះមកផ្ទះវិញតែម្ដងអ្នកនរគ្នាគឺ recall ទៅផ្ទះវិញតែម្ដងឥឡូវនេះយើងឃើញអាដូងនាំអាទៅអ្នកនរគ្នាខ្ញុំក៏ដាក់ឲ្យថា take ទៅ take ទៅចូលទៅក៏ប៉ុន្តែអាដូងគឺឈប់ពាក់កណ្ដាលទេគឺគ្នាគេច្រើនពេកអញ្ចឹងណាគឺមិនបានវាយខាងគេទេអ្នកនរគ្នាគឺឥឡូវនេះយើងឃើញឱកាសល្អយើងក៏មកដើរស៊ីបើខ្លួនឯងតែម្ដងទៅគឺថាបើគេគឺសល់ពាក់កណ្ដាលទៀតអស់ហើយចឹងណាយើងមកធ្វើការស៊ីបើខ្លួនឯងចឹងទៅអ្នកនរគ្នាឥឡូវមិនក៏យើងស៊ីបើហើយគឺយើងជួយអន្តរាគមដល់គ្នាយើងគ្នាគេកំពុងចាំបីគ្នាយើងហើយអ្នកនរគ្នាហើយកន្លែងនេះដែរ Moskov គប់មកគឺមិនត្រូវនោះទេអ្នកនរគ្នាគឺដោយសារតែលូយីឈាមតិចពេកគឺខ្ញុំធ្វើការស៊ីលូយីតែមិនបានបាច់ទៅទេអ្នកនរគ្នាត្រូវបានលូយីខាងយើងស៊ីពេកបាត់ទៅហើយគឺចិត្តងាប់របស់កៅវិញអញ្ចឹងណាដូចយើងដើរគួរតែម្ដាយឡើងម្ដាយណៃតែម្ដងអ្នកនរគ្នាគឺវាចង់គក់ការកូរ៉ាហើយខ្ញុំក៏ហោះបានហោះស៊ីការកូរ៉ាការកូរ៉ាគឺធ្វើការកាត់ចកេះដាច់ចកេះខ្ញុំអស់តែម្ដងអ្នកគ្នាតែមិនផុតពីកញ្ញាមកដល់ទេអត់ដល់ធ្វើការស៊ីការកូរ៉ាបានសម្រេចក៏ទៅហើយអ្នកគ្នាគឺថាអាដងវាហ្នឹងគឺសាហាវមែនតើគឺមិនដឹងថាប្រហែល stack ទេទេអ្នកគ្នាអាកន្លែងនេះដែរគឺថាចាប់ផ្សាយខុសចាប់ផ្សាយខុសគឺដោយសារតែយើងវល់ពេកអញ្ចឹងណាអ្នកនរគ្នាគឺចង់វាយ enemy ពេកហើយអាកន្លែងនេះដែរគឺថាអង្គគឺថាឆ្លើយមែនតើគឺដើរឡើងដល់ចុះអត់ដឹងថា Fanny យើងគឺសហគមន៍ខៅអីចឹងណាគឺថា Fanny យើងហោះបានម្ដងម្កាលទេអ្នកនរគ្នាអាកន្លែងនេះដែរគឺថាចាំឱកាសល្អយើងនឹងចូលទៅស៊ីជាមួយនឹង turret គេអ្នកនរគ្នាលូលីលូលូអ្នកនរគ្នាទីចេញលូលូអីណាទេអាកន្លែងនេះខ្ញុំថាទៅស៊ីលូយីបន្តែចេញជាមួយនឹង Moskov គេហើយខ្ញុំថាបើនៅកដាប្រហែលជាងាប់ពេញមក Moskov អីនិយាយមិនទាន់ផុតពីមាត់ផង Moskov គប់ពេញមកប្រអ្នកនរគ្នាតែគ្នាយើងវាយ Moskov ងាប់អីចឹងណាបន្ទាប់ពីយើងស៊ីបើហើយគេយើងធ្វើការអន្តរាគមជួយគ្នាយើងទៅអាកន្លែងនេះដែរខ្ញុំថាវាយមកនឹងសត្វតឹងនេះងាប់ខ្លួនឯងអ្នកគ្នាខ្ញុំឃើញឱកាសល្អខ្ញុំក៏ហោះទៅផ្ដាច់នឹង turret គេតែម្ដងទៅអ្នកនរគ្នាហើយត្រង់កន្លែងនឹងដែរ turret គេក៏បានដាច់សម្រេចបាត់ទៅហើយអ្នកនរគ្នាទីសំណាក់ Fanny របស់យើងគឺថាអារឿងពុះ turret អារឿងលួច turret ហ្នឹងគឺថាលេខ1តែម្ដង Fanny របស់យើងគឺថាមិនទៅខ្លាំងបានទេបានលួចយកអ្នកនរគ្នាឥឡូវនេះយើងបានទទួលបាន MVP អ្នកនរគ្នាគឺ kill យើងប្រហាក់ប្រហែលអត់ទេគឺយើងអាណិតលូយីមែនតើអ្នកនរគ្នាគឺងាប់3 10ដងហើយការាងាប់10ដងហើយចឹងណាថាហើយថាកុំឲ្យឌឺតែឌឺចឹងណាហើយអ្នកនរគ្នាbye bye។